ភាពជឿនលឿននៅក្នុងវិស័យបច្ចេកវិទ្យាអ៊ីនធឺណិតភាពសម្បូរបែបនិងតម្លៃសមរម្យនៃឧបករណ៍អេឡិចត្រូនិកនៅលើទីផ្សារបានធ្វើឲ្យចំនួននៃការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃតើភាពអវិជ្ជមានអ្វីខ្លះដែលបណ្ដាលមកពីការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកលើកំណត់វាបង្កឲ្យមានបញ្ហាភ្នែកដូចជាស្រវាំងភ្នែកនិងធ្វើឲ្យឈឺក្បាលការប៉ះពាល់ទៅលើសុខភាពផ្លូវចិត្តដូចជាជំងឺតប់ប្រមល់និងជំងឺបាក់ទឹកចិត្តខ្សែក្នុងការគិតនិងការសិក្សាបង្កឲ្យមានជំងឺធាន់មានបញ្ហានៅក្នុងការគេងបង្កឲ្យមានអាកប្បកិរិយាមិនល្អសុខភាពរាងកាយមិនល្អដូចជាឈឺឆ្អឹងខ្នងរួយកនិងស្មាជាដើមមានបញ្ហាក្នុងការប្រស័យតាក់ទងក្នុងសង្គមនិងជាមួយអ្នកនៅជុំវិញខ្លួនតើមានវិធីសាស្ត្រអ្វីខ្លះដែលអាចជួយកាត់បន្ថយទម្លាប់នៅក្នុងការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកជាពិសេសនៅក្នុងរដូវកាល COVID-19 នេះកាត់បន្ថយទម្លាប់តាមបែបប្រកបនិយមកាត់បន្ថយពេលវេលានៅជាមួយអេក្រង់ទូរស័ព្ទបន្តិចម្ដងបន្តិចម្ដងឬកាត់បន្ថយមកត្រឹមពាក់កណ្ដាលនៃការប្រើប្រាស់ជាប្រចាំថ្ងៃធ្វើសកម្មភាពនៅខាងក្រៅផ្ទះទុកសម្ភារៈអេឡិចត្រូនិករបស់អ្នកនៅដល់ឡៃរួចដើរចេញលំហែកាយនៅខាងក្រៅផ្ទះបង្កើតទម្លាប់មិនប្រើប្រាស់ទូរស័ព្ទដៃពេលនៅជាមួយអ្នកដទៃអ្នកគួរបង្កើតទម្លាប់ទម្លាក់ទូរស័ព្ទចុះពីដៃនៅពេលដែលអ្នកចំណាយពេលនៅជាមួយក្រុមគ្រួសារនិងមិត្តភ័ក្តិព្រោះវាអាចនឹងជួយធ្វើឲ្យអ្នកបង្កើតពេលវេលាល្អៗនៅជាមួយគ្នាចែករំលែកការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិករួមគ្នាការចូលរួមប្រើប្រាស់ឧបករណ៍អេឡិចត្រូនិករួមគ្នាមិនត្រឹមតែអាចជួយដល់ការចំណាយពេលទៅលើអេក្រង់រៀងៗខ្លួននោះទេប្រសិនបើអ្នកជាឪពុកម្ដាយឬអាណាព្យាបាលអ្នកក៏អាចស្វែងយល់ពីអ្វីដែលកូនអ្នកកំពុងតែប្រើប្រាស់ផងដែរបទសំឡេងកំណត់សម្គាល់ការបើកកំណត់សម្គាល់នៅក្នុងឧបករណ៍អេឡិចត្រូនិកអាចធ្វើឲ្យអ្នកបាត់បង់ចំណាប់អារម្មណ៍និងការចាំអារម្មណ៍ទៅលើការងារផ្សេងៗដូចនេះអ្នកគួរតែបិទសំឡេងដែលទាក់ទាញចំណាប់អារម្មណ៍របស់អ្នកចេញ